អូគេហៅថាផឹកទឹកអំពៅមកអាគេធ្វើផ្លូវហ្នឹងអត់បានផឹកទឹកអំពៅមិនបានមកកើតដែរបាទអូថ្ងៃស្អែកថ្ងៃចុងក្រោយមានទៀតទីយ៉ាងចាំខ្ញុំទិញអីគេ233ឲ្យមុខមាត់តលេអីគេ233អីគេ233អូមកគេអត់ចង់និយាយថាអត់ប្រកាទេអាហ្នឹងហ្នឹងខាងខ្ញុំវាប្រែខាងលក់ក្តាមទៅណាតាវ៉ាន់លីឃើញគេលក់តែកកឈុំអើឃើញឈុំឈូកតៃតែខ្ញុំមែនតែខ្ញុំឃើញក្តាមខ្ញុំមកគេលក់ក្តាមសមុទ្រតែមើលថ្ងៃក្រោយគេនៅឃើញក្តាមហើយគេមានស្អីណារៀបចំតទូរៀបចំស្អីស្អីមកសែតឡួយតែទៅបីយ៉ាងណាក៏មិនចង់ងាប់ណាតាន់ស្គាល់រសជាតិអីផងតែស្គាល់រសជាតិគេស្គាល់រសជាតិស្នាយអត់ទេចង់ស្គាល់ដូចជាវិញស្រីយកស្រីចាំចាំទីថាយកប្រុសយកស្រីដូចយ៉ាងអរេថ្ងៃអញទៅញ៉ៃហ្នឹងនិយាយមកនិយាយទៅចាំតែទៅខ្ញុំនិយាយនិយាយទៅរដ្ឋវានទៀតទៅហៅយកមិញឆាទៅហើយទៅខ្ញុំមើលហើយបានខ្ញុំនឹកឃើញទៅមើលព្រលឹមឡើងហើយដឹងហើយនិយាយចាញ់មកភ្លាវភ្លាវមិនទេឥឡូវអាឯងខំសួរជាមុខជាមាត់ឆ្លោយឆ្កុយណានោះមកកាមុនអត់ទេឆ្លោយមកខ្លាចខឹងណាដល់ឥឡូវនេះអត់ទេចង់ម៉េចម៉េចទៅអឺឯងខំសួរហ្វុនអីគេគេថាសឺចមើលក្នុង Google ហើយបើខ្ញុំសឺចក្នុង Google ខ្ញុំចាំបាច់សួររកប្រកាសអីGoogle